នុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីក្រោយចប់ពាក្យបានមួយថ្ងៃរួចបុយសូលីកាបង្ហោះសារមួយឃ្លាយ៉ាងចាក់ដោតដល់បេះដូងថាចាតើកញ្ញាបុយសូលីកាបានបង្ហោះសារបែបណាក្រោយចប់ពាក្យរួចឥឡូវយើងតាមដានរឿងនេះលំអិតទាំងអស់គ្នាតាមពីថ្ងៃទី25ខែតុលាឆ្នាំ2019កន្លងទៅនេះកញ្ញាបុយសូលីកាតារាចម្រៀងស្រីដ៏ល្បីឈ្មោះក្នុងផលិតកម្មរស្មីហងមាសជាមួយនឹងគូស្នេហ៍បានរៀបចំពិធីភ្ជាប់ពាក្យយ៉ាងអធិកអធមក្រុមការដឹងឮពីបងប្អូនសាច់ញាតិនិងចាស់ទុំទាំងសងខាងដែលមានការចូលរួមពីសំណាក់ភ្ញៀវកិត្តិយសជាច្រើនរូបជាមួយកំឡោះសង្ហាម្នាក់ដែលមើលទៅពិតជាសំគ្នាខ្លាំងរហូតដល់ថ្នាក់ធ្វើឲ្យអ្នកគាំទ្រជាច្រើនលន់មាត់សរសើរគ្រប់ៗគ្នាជាពិសេសនោះសូលីកាថ្ងៃនេះមានការតុបតែងខ្លួនយ៉ាងស្រស់ស្អាតគួរឲ្យគយគន់ក្នុងឈុតសម្លៀកបំពាក់ប្រពៃណីខ្មែរយើងយ៉ាងណាមិញកាលពីម្សិលមិញថ្ងៃទី26គេក៏បានឃើញពេជ្រសូលីកាបង្ហោះសារមួយចាក់ដោតថាភ្ជាប់ពាក្យភ្ជាប់និស្ស័យខុសឬត្រូវមានឬក្រសប្បាយឬទុំគឺត្រូវឆ្លងជាមួយគ្នាស្ងប់ស្ងាត់តែក្តីសង្ឃអរគុណដែលតែងតែយកយល់គ្នាគោរពគ្នាឲ្យតម្លៃគ្នារហូតមកចានេះគឺជាសារមួយឃ្លារបស់កញ្ញាពេជ្រសូលីកាក្រោយពេលដែលកញ្ញាបានភ្ជាប់ពាក្យរួចកាលពីថ្ងៃទី25ខែតុលានេះសូលីកាបានធ្វើឲ្យមហាជនជាច្រើនភ្ញាក់ផ្អើលក៏ដូចជាស្រឡាំងកាំងតែម្ដងពេលដែលកញ្ញាបានភ្ជាប់ពាក្យជាមួយនឹងបុរសសង្ហាកូនកាត់ចិនដែលមិនមែនជាលោកនីកូដែលគូដណ្ដឹងរបស់កញ្ញាពេជ្រសូលីកាត្រឹមតែជាអ្នកជំនួញគាត់ក៏ជាអ្នកឌីហ្សាញដែលបានបង្ហាញស្នាដៃរបស់ខ្លួនក្នុងកម្មវិធី Fashion ធំៗផងដែរចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមអញ្ជើញតែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា